មានមនុស្សតិចបំផុតក្នុងចំណោមប្រជាជនពិភពលោកដែលអាចប្រាប់ថាកើតនៅក្នុងយន្តហោះព្រោះសម្រាប់ស្ត្រីមានផ្ទៃពោះត្រូវទទួលបានការពិនិត្យនិងលិខិតអនុញ្ញាតត្រឹមត្រូវពីពេទ្យជំនាញមុនអាចឡើងជិះយន្តហោះបានចំណែកបរិសម្នាក់ដែលនឹងត្រូវលើកឡើងមកនិយាយនៅក្នុងវីដេអូនេះគឺជាមនុស្សម្នាក់ដែលស្ថិតនៅក្នុងចំណោមមនុស្សដ៏កម្រទាំងនោះកាន់គឺជាឈ្មោះទារកម្នាក់ដែលបានកើតកាលពីឆ្នាំ1990ក្នុងពេលម្ដាយមានផ្ទៃពោះរបស់គេធ្វើដំណើរពីប្រទេសទូគីទៅអាល្លឺម៉ង់ដើម្បីទៅលេងប្តីរបស់គាត់ដែលធ្វើការនៅទីនោះអំឡុងពេលធ្វើដំណើរតាមផ្លូវអាកាសនេះវាគឺជាលើកទី1របស់អ្នកស្រីហើយវាក៏ធ្វើឲ្យអ្នកស្រីមានអាការៈមិនស្រួលទើបឈានដល់ការសម្រាលកូននៅលើនោះតែម្ដងប្រភពមិនបានបញ្ជាក់ពីអាយុកាលនៃការមានផ្ទៃពោះនេះទេហើយនៅលើយន្តហោះក៏គ្មានបុគ្គលិកឆ្មបដែរជាសំណាងល្អក្រោយដឹងថាអ្នកស្រី Fama Candy ម្ដាយរបស់កាន់រៀបនឹងឆ្លងទន្លេបែបនេះមាននិស្សិតពេទ្យទើបបញ្ចប់ការសិក្សាម្នាក់បានស្ម័គ្រចិត្តជួយបង្កើតឲ្យអ្នកស្រីក្រោយការសម្រាលទទួលបានជោគជ័យនិងបានឮសូរសំឡេងទារកស្រែកយំអ្នកដំណើរលើយន្តហោះរួមទាំងពីលុតផងក៏លេចស្នាមញញឹមដោយមិនដឹងខ្លួនទារកតូចនោះត្រូវបានគេដាក់ឈ្មោះថាកាន់គឺជាឈ្មោះរបស់ពីលុតកាន់ Caesar ដែលបានគ្រប់គ្រងស្ថានភាពបានល្អនិងចុះចោតដោយសុវត្ថិភាពរឿងរ៉ាវមិនបានបញ្ចប់ត្រឹមតែប៉ុណ្ណេះទេក្រោយធំដឹងក្តីបញ្ចប់ថ្នាក់វិទ្យាល័យនៅអាល្លឺម៉ង់មកកាន់បានត្រឡប់មកស្រុកកំណើតរបស់ឪពុកម្ដាយគឺប្រទេសទូគីដើម្បីបន្តការសិក្សារហូតបញ្ចប់ថ្នាក់បរិញ្ញាបត្រអក្សរសាស្ត្រភាសាអង់គ្លេសនិងស្វែងរកការងារធ្វើកាន់បានដាក់ពាក្យធ្វើអូតេសលើយន្តហោះរបស់ក្រុមហ៊ុនអាកាសចរណ៍ Turkish Airlines ដែលជាកន្លែងដែលខ្លួនបានកើតហើយពេលគេសួរថាហេតុអីចង់បានការងារនេះកាន់ក៏ឆ្លើយថាព្រោះការងារនេះជាអ្នករើសរូបគេឲ្យរូបគេបានមានវាសនាបានកើតនៅលើយន្តហោះសប្តាហ៍កាន់បានជាប់ជាអ្នកបម្រើលើយន្តហោះហើយក៏មានមហិច្ឆតាថានឹងក្លាយជាពីលុតនៅថ្ងៃណាមួយ